ជម្រាបសួរនិងស្វាគមន៍អនឡូនអ្នកនាងមកកាន់ Channel YouTube Emma Titi ចានៅពេលនេះក៏សូមលើកជោគឬរាយទៅតាមតំណែងព័ត៌មានចាតារាសិល្បៈរបស់ជើងដែលព័ត៌មាននេះដែរគេដាក់ចំណងជើងថាស្ដែងខ្លាំងណាស់តារាចាតៃតៈតារាកំ plain អ្នកនាងផនសុផារីគឺបង្ហាញវីដេអូដែលពេលកំពុងវះកាត់កូនចាទាំងស្រុងតែម្ដងចាជូនទៅដល់ចាអ្នកទាំងអស់គ្នាឲ្យបានឃើញចារាល់សកម្មភាពទាំងអស់នោះដែលមានដូចជាចាពេលកំពុងតែចាត្រៀមចាមុនពេលចូលបន្ទប់វះកាត់ក៏ដូចជានៅពេលដែលគណៈពេលនៅក្នុងបន្ទប់វះកាត់ហ្នឹងក៏បានបង្ហាញឲ្យឃើញស្ដែងនៅពេលដែលពេទ្យចាវះកាត់យកកូនចាស្រីរបស់អ្នកនាងចេញមកក៏ដូចជាការដេកពោះអញ្ចឹងនេះគឺជារឿងដ៏ប្លែកមួយផងដែរដែលយើងកម្របានឃើញចាភាគច្រើនគឺតារាយើងមួយចំនួនក៏គ្រាន់តែបង្ហាញលក្ខណៈបែបកាត់តែនេះគឺបង្ហាញទាំងស្រុងតែម្ដងដូច្នេះចង់ដឹងយ៉ាងណាយើងតាមដានទាំងអស់គ្នាចា៎បែបចឹងតារាកំ plain ផនសុផារីបញ្ចេញវីដេអូមុនពេលវះកាត់សម្រាប់កូនទី2អ្នកនាងផនសុផារីដែលប្រិយមិត្តភាគច្រើនគឺប្រកាសជាបានស្គាល់រួចបកហាថានអ្នកនាងគឺជាអតីតតារាកំ plain មួយរូបចានៅក្នុងក្រុមកំ plain នៃពាក់មីប្រចាំស្ថានីយ៍ទូរទស្សន៍ CTN ហើយក៏ជាកូនស្រីបង្កើតរបស់តួឯកល្ខោនបាសាក់ដ៏ល្បីល្បាញចាគឺអភីសុគន្ធីផងដែរយ៉ាងណាមិញក្រោយពីបញ្ចប់ជីវិតជាអ្នកសិល្បៈអ្នកនាងផនសុផារីក៏បានមកងាកចាប់មុខរបរជាអ្នកលក់ផលិតផលថែរក្សាសម្ផស្សតាមបណ្ដាញសង្គមអនឡាញវិញដែលមានការគាំទ្រច្រើនគួរសមនៅលើទីផ្សារនាពេលបច្ចុប្បន្នដោយឡែកបាននិយាយពីជីវិតគ្រួសាររបស់តារាចាអតីតតារាកំ plain រូបនេះវិញបានរៀបអពាហ៍ពិពាហ៍និងទទួលបានចំណងដៃកូនស្រី2រូបខណៈដែលកូនស្រីពៅទើបនៅមានអាយុមិនទាន់1ខែស្រួលបួលផងបន្ទាប់ពីស្រួលខ្លួនក្រោយសម្រាប់កូនស្រីដែលវាកាត់រួចនៅនាងផនសុផារីក៏បានបញ្ចេញនៅវីដេអូអនុស្សាវរីយ៍មួយដែលបង្ហាញពីសកម្មភាពជាច្រើនមុនពេលសម្រេចចិត្តវះចាកាត់សម្រាប់កូនស្រីពៅនោះចានៅក្នុងវីដេអូនេះផងដែរចាគឺបានបង្ហាញអំពីបន្ទប់សម្រាប់កូនចាដែលមើលទៅគឺប្រកបដោយផាសុខភាពតែម្ដងចាបន្ទប់ដ៏ទំនើបចាដែលត្រៀមចានឹងសម្រាប់ចាកូនហើយយើងមើលទៅតាមរូបភាពនេះគឺឃើញថាចាអ្នកនាងផនសុផារីចាកំពុងតែ make up ផងដែរចាអញ្ចឹងមិនថាទូបីឋិតក្នុងកលតិសៈណាទេចាគឺនារីនារីយើងនឹងគឺត្រូវតែស្អាតជានិច្ចតែម្ដងចាហើយក៏ឃើញថាមានក្រុមគ្រួសារជាច្រើនចាសមាជិកនៅក្នុងក្រុមគ្រួសារជាច្រើនដែលកំពុងតែចារងចាំទទួលស្វាគមន៍សមាជិកថ្មីចាដែលជាកូនស្រីទី2របស់អ្នកនាងផនសុផារីចាអញ្ចឹងនេះគឺជាវីដេអូចាដែលរៀបរាប់ទៅនឹងសកម្មភាពចាដែលបង្ហាញជូនសកម្មភាពចាដែលធ្វើការវះកាត់ចាអ្នកនាងចាកូនទី2ចារបស់អ្នកនាងចាផនសុផារីចាអញ្ចឹងដូច្នេះដែរក៏សូមអញ្ជើញអស់លោកអ្នកចាតាមដានជាបន្តទៀតចាហើយរូបនាងខ្ញុំចាក៏សូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកកុំភ្លេចជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពី Channel នាងខ្ញុំចានៅក្នុងពេលនេះសូមអរគុណចាសូមជម្រាបលា